អរុនសុស្ដីវិទ្យុ CMN បណ្ដាញផ្សាយព័ត៌មានកម្ពុជាវិលមកជួបលោកនាងមនស្ដាប់ជាថ្មីម្ដងទៀតនៅពេលនេះតាមរយៈកម្មវិធីផ្សាយពីរដ្ឋធានីវ៉ាស៊ីនតោនឌីស៊ីសហរដ្ឋអាមេរិកលំដាប់តទៅនេះខ្ញុំបាទកុសលនិងសហការីខ្ញុំបាទមួយចំនួនទៀតសូមជូនកម្មវិធីផ្សាយនៅព្រឹកថ្ងៃអាទិត្យទី7ខែឧសភាគឺសហការីពី2017ដែលត្រូវនឹងថ្ងៃ12កើតខែពិសាឆ្នាំរកាពុទ្ធសករាជ2560 លោកអ្នកនាងមនស្ដាប់ជាទីមេត្រីព័ត៌មានសំខាន់ៗនៅប្រកបរលំខែទឹកនេះរួមមានអំពីអតីតមេដឹកនាំបពប្រឆាំងជួនប៉ូលលោកហ៊ុនសែនដែលឆាប់ជាសះស្បើយពីជំងឺជប៉ុនជួយស្ថាបនាផ្លូវលបឿនលឿនភ្នំពេញបាវិតដោយជួននៅទឹកប្រាក់3000លានដុល្លារសហរដ្ឋអាមេរិកស្ពានជួយចង្វាននិងត្រូវដាក់ជួចជុលឡើងវិញក្រោយការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់រួមជាមួយនឹងដំណឹងសំខាន់ៗមួយចំនួនទៀតដែលនឹងជម្រាបជូនលោកអ្នកនាងស
ដែលបានបង្ហាញពីការប្រឹងប្រែងរបស់ប្រជាធិបតេយ្យ Gong top the Tom Moy Kompong Choi Chung, Knong British Dampity, Pachabanta, the Knong Katnamui, Lok Prum Sanora, Rumluk Podamian, some tons and tons, they ang ampirumi. Tik bay, umpi quip, just subchanam, they did will take Prajitapatai on track chip, Lok Mong Hay, they unka carat, Rumluk Pusdan, Nazarat, some can they did Vinni, Jumpo Prajit Khmer. ទី4ជាបទអត្ថាធិប្បាយថ្មីស្តីអំពីព្រះសង្ឃមានកតបកិច្ចមិនត្រឹមតែអប់រំពុទ្ធបរិស័ទសាមញ្ញនោះទេគឺថែមទាំងអប់រំអ្នកនយោបាយពីថ្នាក់ទាបដល់ថ្នាក់កំពូលគឺមិនខុសនឹងច្បាប់ព្រះពុទ្ធសាសនានោះឡើយប្រដ័យជិតគុណបណ្ឌិតហុកសវណ្ណបំភួយពីស្ដាអំពីរឿងនេះដើម្បីជ្រាបច្បាស់យើងខ្ញុំសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់កម្មវិធីផ្សាយនៃវិទ្យុ CMN នៅព្រឹកព្រលឹមថ្ងៃអាទិត្យនេះទៅតាមលំដា
ជាកិច្ចចាប់ដើមនៃកម្មវិធីព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុ CMN ដោយចាំបាច់ត្រូវទៅព្យាបាលបន្ទាន់ដើម្បីពិនិត្យនិងព្យាបាលលោកនាយករដ្ឋមន្ត្រីបានសម្រាកនៅមន្ទីរពេទ្យនៅក្នុងប្រទេសសិង្ហបុរីកាលពីរសៀលថ្ងៃពុធកន្លងទៅហើយគ្រោងនឹងត្រឡប់មកកម្ពុជាវិញនៅថ្ងៃអាទិត្យ ក្រោយពីលោកហ៊ុនសែនធ្លាក់ខ្លួនឈឺអតីតមេដឹកនាំបកប្រឆាំងលោកសំរងស៊ីបានបង្ហោះសារនៅលើTwitterថាលោកជួនពលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនឲ្យឆាប់ជាសះស្បើយពេញលិងឡើងវិញ រដ្ឋមន្ត្រីក្រសួងសាធារណការបានដឹងថាកម្ពុជានឹងចាប់ដើមស្ថាបនាផ្លូវលឿនភ្នំពេញក្រុងបាវិតដោយចំណាយទឹកប្រាក់ប្រមាណ 3000 លានដុល្លារក្រោមគម្រោងកិច្ចអភិវឌ្ឍរបស់ប្រទេសជប៉ុនលោកសុនចាន់ថុលបានលើកឡើងដូចនេះនៅក្នុងបទសម្ភាសន៍ជាមួយអ្នកសារព័ត៌មានក្រៅបញ្ចប់កិច្ចប្រជុំជាមួយរដ្ឋមន្ត្រីក្រសួងការដីហេដ្ឋារចនាសម្ព័ន្ធនិងដឹកជញ្ជូននិងទេសចរជប៉ុនកាលពីថ្ងៃសុក្រទី5ខែឧសភាលោករដ្
ដំណើរផ្លូវលបឿនលឿននេះនឹងចាប់ផ្ដើមនៅពេលណានោះទេជប៉ុនកាលពីម្សិលមិញបានផ្ដល់ប្រាក់កម្ចីពីរយលានដុល្លារដល់កម្ពុជាសម្រាប់សាងសង់កំពង់ផែទឹកជ្រៅនៅខេត្តព្រះសីហនុហើយបានផ្ដល់ប្រាក់កម្ចីនោះដោយរដ្ឋមន្ត្រីជប៉ុនលោកគីជីអ៊ីស៊ី រដ្ឋមន្ត្រីក្រសួងដែនដីហេដ្ឋារចនាសម្ព័ន្ធដឹកជញ្ជូននិងទេសចរណ៍នៃប្រទេសជប៉ុន CMN បំរើប្រយោជន៍រួមរបស់ប្រជាជាតិខ្មែរ
ដែលបានធ្វើឡើងការពីថ្ងៃសុក្រសប្តាហ៍នេះលោករដ្ឋមន្ត្រីបានបញ្ជាក់ថាតាមគម្រោងការជួសជុលស្ពានជួយចង្វាក់នៅរវាងខេត្តមេសាខេត្តកំពង់ចាមនិងទួលឡើងនៅរវាងខេត្តមេសាខេត្តកំពង់ផែឆ្នាំ2017ប៉ុន្តែដោយមានការមមាញឹកក៏ត្រូវបានលើកពេលជាហូហែដោយកំណត់ការសាងសង់ឡើងវិញនៅក្រោយថ្ងៃបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ស្ពានជួយចង្វាគឺជាស្ពានមិត្តភាពកម្ពុជាជប៉ុនស្ពាននេះត្រូវបានស្ថាបនាតាំងព
bay chui chi vừa phiệt bệnh khmai, ai rùm nơi bà phạm rùm. អ្នកនាំពាក្យគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកោជបោលោកហងពុធានៅរុស្ស៊ីថ្ងៃទី5ខែឧសភាឆ្នាំ2017បានថ្លែងគាំទ្រទៅលើចំណាត់ការរបស់សាលារដ្ឋាភិបាលភ្នំពេញដែលហាមឃាត់មិនឲ្យគណៈបដិយោបាយទាំង12បញ្ជាការប្រមូលផ្តុំនឹងការហាយក្បួនឃោសនាតាមបណ្ដាទីតាំងនិងផ្លូវមួយចំនួនក្នុងរាជធានីភ្នំពេញអំឡុងពេលធ្វើយុទ្ធនាការឃោសនាបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិ4ចាប់ពីថ្
ធ្វើឡើងដោយយោងតាមទស្សនវិជ្ជាទីជារួមនៅក្នុងនោះទី1គឺទស្សនវិជ្ជាច្បាប់មិនអាចធ្វើការឃោសនាដោយមានការហាយក្បួនបាននោះទេតែក្នុងរយៈពេល14ថ្ងៃនៃការឃោសនាបោះឆ្នោតគឺអាចហាយក្បួនបានពីរដងទស្សនវិជ្ជាទី2គឺតកតងជាមួយនឹងការគ្រប់គ្រងរបស់អាជ្ញាធរដែនដីមានភាពចាំបាច់នៅក្នុងការគ្រប់គ្រងស្ថានភាពជាក់ស្ដែង អ្នកនាំពាក្យគរជបបានថ្លែងថាយោងតាមទស្សនវិជ្ជាជាក់ស្ដែងពីនេះគរជបបានសម្រេចនឹងយល់ព្រមថាការហាមឃាត់មិនអោយមានការដង្ហែក្បួនតាមដងផ្លូវទីប្រជុំជននិងតាមទីសាធារណៈក្នុងរាជធានីភ្នំពេញគឺសមហេតុផលដោយសារស្ថិតនៅក្រោមការគ្រប់គ្រងរបស់អាជ្ញាធរហើយការបោះឆ្នោតគឺធ្វើឡើងនៅក្នុងទឹកដីរបស់អាជ្ញាធរមិនមែនតែគណៈបកនយោបាយនោះទេគឺទាំងអស់គ្នានេះគឺជាការចាំបាច់របស់អាជ្ញាធរក្នុងការរក្សាសន្តិសុខស្ដាប់ធ្នាប់និ
ហើយនៅថ្ងៃអាទិត្យលើនេះលោកហងពធាបានឲ្យដឹងថាករណីមានគណៈបកនយោបាយណាមួយបំពេញទៅលើចំណាត់ការរបស់សាលារដ្ឋាភិបាលភ្នំពេញមានន័យថាគណៈបកនយោបាយនោះបានបំពេញទៅលើដែនសមត្ថកិច្ចរបស់អាជ្ញាធរនិងគូចុបបដែរ លោកហ៊ុនពធាបានលើកឡើងដូចនេះថាអញ្ញាធរហាមតែគាត់នៅតែបំពេញគឺគាត់មានកំហុសជាមួយនឹងអញ្ញាធរកំហុសនេះក៏ប្រឈមជាមួយច្បាប់បោះឆ្នោតផងដែរពីព្រោះសេចក្តីណែនាំឲ្យមានការសហការជាមួយអញ្ញាធរដែនដីពីព្រោះការបោះឆ្នោតមិនមែនធ្វើឡើងស្រីតែចិត្តឯងនោះទេអញ្ញាធរដែនដីជាអ្នកគ្រប់គ្រងបើគិតលើអញ្ញាធរដែនដីគាត់ខុសមួយហើយជាមួយគោជួបបគាត់កាន់តែខុសបន្ថែមទៀតសាលារាជធានីភ្នំពេញកាលពីពេលថ្មីៗនេះបានដាក់លិខិត ស្នើដល់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតឲ្យណែនាំដល់គណៈបកនយោបាយទាំង12បញ្ជាការប្រមូលផ្ដុំនិងការដង្ហែក្បួននៅតាមបណ្ដាទីតាំងនិងផ្លូវមួយចំនួននៅក្នុងរាជធានីភ្នំពេញអំឡុងពេលធ្វើយុទ្ធនាការឃោសនាបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិ4លិខិតរបស់សាលារាជធានីភ្នំពេញបានបញ្ជាក់ថាការស្នើនេះធ្វើឡើងដើម្បីធានាបាននូវការប្រព្រឹត្តទៅនៃការឃោសនារកសម្លេងឆ្នោតក្នុងយុទ្ធនាការឃោសនាបោះឆ្
ដែលបានបង្កើតគណៈបកនយោបាយទាំងអស់បានល្អប្រសើរនិងការបញ្ជាការកកស្ទះចរាចរណ៍ដែលរំខានដល់ការធ្វើដំណើររបស់ប្រជាពលរដ្ឋក៏ដូចជាភ្ញៀវជាតិនិងអន្តរជាតិសូមបញ្ជាក់ដែរថាគណៈបកនយោបាយទាំង 12ដែលបានឈរឈ្មោះបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិ4នឹងចាប់ផ្ដើមធ្វើយុទ្ធនាការឃោសនាបោះឆ្នោតរៀងរៀងខ្លួនចាប់ពីថ្ងៃទី20ខែឧសភាដល់ថ្ងៃទី2ខែមិថុនាឆ្នាំ2015នៅប្រាំពីរខាងមុខនេះ ដកមេឃុំអាងអំណាចដើម្បីបញ្ចប់ការភ័យខ្លាចរបស់រាជខ្មែរនៅទូទាំងប្រទេស
លោកអ្នកនាងមិនអ្នកស្ដាប់ជាទីមេត្រីយើងខ្ញុំសូមបញ្ចប់ព័ត៌មានប្រចាំថ្ងៃត្រឹមតែប៉ុណ្ណេះប៉ុន្តែវិទ្យុ CMN នៅមានសេចក្តីរាយការណ៍សំខាន់សំខាន់មួយចំនួនទៀតដែលនឹងផ្សាយជូនទៅតាមលំដាប់សូមអញ្ជើញតាមដានស្ដាប់បន្តដោយមេត្រី ស្វែងយល់អំពីទស្សនៈនយោបាយប្រកាសនិយមពីយុវជនខ្មែរចំនួនថ្មី លោកអ្នកនាងមនស្ដាប់ជាទីមេត្រីបើគ្មានកិច្ចព្រមព្រៀងសន្តិភាពនៅទីក្រុងប៉ារីស២៣តុលាឆ្នាំ1993នោះកម្ពុជាក៏គ្មានវត្តមាននៃអង្គការសង្គមស៊ីវិលឬអង្គការក្រៅរដ្ឋាភិបាលដែរពីព្រោះកិច្ចព្រមព្រៀងអន្តរជាតិមួយនេះបានកំណត់ឲ្យកម្ពុជាដើរតាមគន្លងលទ្ធិប្រជាធិបតេយ្យពិតប្រាកដ លោកអនុបណ្ឌិតសេងសុផាន់ផ្នែកវិទ្យាសាស្ត្រនយោបាយនៅប្រទេសកាណាដាសូមជូនបទវិភាគលម្អិតអំពីសារៈសំខាន់និងតួនាទីរបស់អង្គការសង្គមស៊ីវិលឬអង្គការក្រៅរដ្ឋាភិបាលនៅកម្ពុជាបច្ចុប្បន្ន ជាបឋមខ្ញុំកាណាសូមក្រាបថ្វាយបង្គំទីធារានធិរៈគុតិអង្គសូមជម្រាបសួរពុកម៉ែបងប្អូនអ្នកស្ដាប់ទាំងអស់ជាទីគោរពរាប់អានថ្ងៃនេះខ្ញុំបាទខ្ញុំកាណាខ្ញុំបាទសេងសុផាន់មានកិត្តិយសជាថ្មីម្ដងទៀតវិលមកជួបបងប្អូនប្រិយមិត្តអ្នកស្ដាប់តាមរយៈនីតិស្វែងយល់ពីទស្សនៈនយោបាយប្រកបដោយយមពីយុវជនខ្មែរចំនួនថ្មីសម្រាប់វគ្គទី 107នេះខ្ញុំកាណាខ្ញុំបាទនឹងលើកយកអំពីហេតុការណ៍សំខាន់ដែលកំពុង កើតមានឡើងនៅក្នុងព្រឹត្តិការណ៍ចាក់កម្ពុជាដោយដែលអនុអ្នកស្ដាប់បានដឹងបានឮហើយថ្មីថ្មីនេះក្រសួងការបរទេសសហរដ្ឋអាមេរិកក៏បានចេញនៅសេចក្តីថ្លែងការណ៍បញ្ជាក់អំពីជំហររបស់ខ្លួនក្នុងការគ្រប់គ្រងឲ្យមានការដោះលែងមន្ត្រីស្ថានទូតនៅក្នុងប្រទេសកម្ពុជាហើយសេចក្តីថ្លែងការណ៍ដែលចេញដោយអ្នកស្រីហេតធឺនូអិតដែលជាឧបការីរងនៃក្រសួងការបរទេសរបស់សហរដ្ឋអាមេរិកតំណាងឲ្យរដ្ឋាភិបាលសហរដ្ឋអាមេរិកនេះ
ដែលបានរួមកម្លាំងគ្នាដើម្បីឲ្យមានការដោះលែងនៅមន្ត្រីសង្គមស៊ីវិលរបស់សមាគមអត់ហុកទាំង5រូបព្រមទាំងលោកនីចាយាដែលជាអគ្គលេខាធិការរងរបស់កោជបហើយនិងសកម្មជនសហគមន៍បង្កក់គឺអ្នកស្រីទេបនីផងដែរបញ្ហានេះគឺជាបញ្ហាក្តៅគគុកដែលកំពុងតែកើតមាននៅក្នុងប្រទេសកម្ពុជាយើងដែលបានទាញចំណាប់អារម្មណ៍ពិភពលោកជាពិសេសបណ្ដាអង្គការសង្គមស៊ីវិលហើយនិងរាជរដ្ឋាភិបាលក៏ដូចជារដ្ឋាភិបាលដែលគ្រប់គ្រងលទ្ធិ
ជំនឿសាសនាប្រពៃណីការការពារបរិស្ថានការស្ម័គ្រចិត្តការអប់រំទៅលើក្រុមយុវជនការចូលរួមក្នុងការអភិវឌ្ឍនៅក្នុងសាលារៀនក៏ដូចជាការចូលរួមអភិវឌ្ឍផ្លូវថ្នល់ហេដ្ឋារចនាសម្ព័ន្ធផ្សេងៗជាក្រុមឃ្លាំមើលការអនុវត្តរបស់ប៉ូលីសនៅក្នុងតំបន់ក៏ដូចជានៅក្នុងខេត្តឬក៏ជាអង្គការឃ្លាំមើលនៅការធ្វើការបំពេញតួនាទីរបស់រដ្ឋាភិបាលឆ្លោះមើលអំពីសកម្មភាពហើយនិងការបំពេញកាតព្វកិច្ចករណីកិច្ចរបស់ខ្លួនក
ក្រៅពីការស្របតាមច្បាប់ជាធរមាននិងបណ្ណាដែរគឺមានច្រើនមែនទែនបើយើងនិយាយពីសង្គមស៊ីវិលហើយមានការលើកទឹកចិត្តដល់សង្គមស៊ីវិលប្រកាសជាអង្គការក្រៅរដ្ឋាភិបាលទោះបីតែមានគ្នាបីបួនអ្នកឡើងទៅក៏អាចបង្កើតបានដែរមិនចាំបាច់មានសមាជិកច្រើនហើយក៏មិនចាំបាច់មានថវិកាតម្កល់ទុកឬក៏កិច្ចសន្យាជាមួយរដ្ឋាភិបាលអ្វីទេគឺរដ្ឋាភិបាលគ្រាន់តែមានការលើកទឹកចិត្តឲ្យធ្វើបែបការជាប្រចាំប្រចាំឆ្នាំ ដែលយើងហៅថា annual return ដើម្បីបញ្ជាក់អំពីថវិកាចំនួនចំណាយរបស់ខ្លួនស្ថានភាពរបស់ខ្លួនក៏ដូចជាការកែប្រែទៅលើលិខិតកៈហើយនិងការធ្វើការអ្វីផ្សេងៗនៅក្នុងអង្គការសង្គមស៊ីវិលមួយមួយជាប្រចាំឆ្នាំហើយគេមានភ្នាក់ងារការងារមួយរបស់រដ្ឋាភិបាលដើម្បីធ្វើការខុសត្រូវនៅសង្គមស៊ីវិលឬក៏អង្គការក្រៅរដ្ឋាភិបាលទាំងអស់ហ្នឹងនេះគឺជាអ្វីដែលប្រទេសអាមេរិកក្តីប្រទេសកាណាដាក្តីប្រទេសអូស្ត្រាលីក្តីគេមានការយកចិត្តទ
ការចាប់ចងចាប់ដាក់គុកសង្គមស៊ីវិលមន្ត្រីសង្គមស៊ីវិលអនុទេគេមានតែលើកទឹកចិត្តឲ្យរង្វាន់មួយឆ្នាំមួយឆ្នាំគឺចំណាយថវិកាជាសង្គមស៊ីវិលទាំងអស់នោះនៅប្រទេសអភិវឌ្ឍន៍នេះសង្គមស៊ីវិលគេមានពីរប្រភេទគឺប្រភេទដែលគេចោះឈ្មោះទទួលថវិកាពីប្រទេសពីរដ្ឋហើយនិងប្រភេទដែលធ្វើដោយស្ម័គ្រចិត្តទាំងអស់ហ្នឹងក៏ត្រូវទទួលស្គាល់ត្រូវទទួលស្គាល់ដោយរដ្ឋាភិបាលដែរដូច្នេះជាទ្រឹស្ដីន
ដែលត្រូវតែអាស្រ័យគ្នាទៅវិញទៅមកព្រោះថាពាក្យថាអញ្ញាធិបតេយ្យឬរដ្ឋាភិបាលគឺជាអង្គការមួយបម្រើឲ្យប្រជាជនបំពេញកាតព្វកិច្ចប្រជាជនតាមច្បាប់រដ្ឋធម្មនុញ្ញក៏ដូចជាច្បាប់មន្ត្រីរាជការស៊ីវិលដែលមានជាធរមានដូច្នេះអ្នកដែលទៅត្រួតពិនិត្យសកម្មភាពជាក់ស្ដែងរបស់រាជរដ្ឋាភិបាលនឹងគឺមានយន្តការច្រើនទៀតដូចជាតុលាការរបស់គេឯករាជ្យមន្ត្រីសើបអង្កេតដែលស្ថិតនៅក្រោមបទបញ្ជាតុលាការគឺត្រូ
ទទួលខុសត្រូវខ្ពស់កិច្ចការដែលមានការទទួលខុសត្រូវខ្ពស់គឺមានន័យថាបុគ្គលិកដែលគេជ្រើសរើសមកមានប្រសិទ្ធភាពហើយវិធីធ្វើការរបស់គេគេមានការវឹកកម្រិតសមត្ថភាពចំណេះដឹងនិងចំណេះធ្វើដោយមួយខែមួយខែគេមានរបាយការណ៍អំពីចំណុចខ្លាំងចំណុចខ្សោយហើយនិងអ្វីគួរតែទៅសិក្សាបំពេញបន្ថែមដើម្បីឲ្យធ្វើកិច្ចការនឹងកាន់តែប្រសើរឡើងរហូតដល់មានការផ្លាស់ប្ដូរបុគ្គលិកសាធារណៈដូចជា បុគ្គលិកដែលទទួលខុសត្រូវខាងធ្វើអត្តសញ្ញាណប័ណ្ណក្តីទទួលខុសត្រូវខាងធ្វើលិខិតឆ្លងដែនគេតុងលិខិតស្នាមផ្លូវច្បាប់មួយភាគធំជាក់ស្ដែងគឺនៅរដ្ឋនៅក្នុងប្រទេសកាណាដានេះគឺគេមានការផ្លាស់ប្ដូរមិនអោយនៅហ៊ូពីមួយឆ្នាំទេគេនឹងប្ដូរទៅទីកន្លែងផ្សេងមានការចល័តទៅវិញទៅមកគេហៅថា មនុស្សដដែលធ្វើការនៅក្នុងការយឡាយនឹងយូវាអាចកើតទៅជាប្រព័ន្ធបងធំបងតូចហើយមានការស៊ីសំណូកសោកប៉ាន់មានបាក់ពួកដែលជាឧបសគ្គក្នុងការធ្វើការឲ្យមានប្រសិទ្ធភាពប្រកបដោយតម្លាភាពហើយនឹងការជឿជាក់ខ្ពស់ដូច្នេះនៅក្នុងក្រសួងមួយគេក៏សាងនៅស្ថាប័នហើយនឹងទំនួលទុកចិត្តក្នុងខ្លាំងណាស់ដើម្បីឲ្យមានការត្រួតពិនិត្យមួយវិញទៀតគេមានគេហៅថា Public Box ឬក៏ Feedback Box យើងអាចនិយាយថាជាប្រអប់ទទួលនៅយោបល់មតិពីប្រជាជនបានន័យថាប្រជាជនដែលទៅទទួលសេវាកម្មដូចជាទៅធ្វើអត្តសញ្ញាណប័ណ្ណហើយតម្រង់ជួយយូឬក៏មន្ត្រីដែលទទួលធ្វើនឹងនាយកពាក្យអសរោះឬក៏ធ្វើការមិនមានប្រសិទ្ធភាពគេមានកណ្ដាសរសេរដើម្បីយើងបំពេញសរសេរឲ្យយោបល់ឬក៏រិះគន់ស្ថាបនាដោយមិនចាំបាច់សរសេរឈ្មោះយើងទេគេយើងដាក់ចូលនៅក្នុងប្រអប់នឹងក្នុងមួយខែមួយខែនឹងមានភ្នាក់ ngày ở ai cái định mùi đầm bấy cái chuột bình luận bỏ ọp nắng hai cái nâng rê cá thuê cái ếp chùm
ពលមតិយោបល់របស់ប្រជាជនដែលទទួលសេវាកម្មអាចចំណុចនេះគឺចំណុចមួយទៀតដែលគេធ្វើយ៉ាងណាដើម្បីឲ្យមន្ត្រីរាជការសិវិលនោះធ្វើការឲ្យមានប្រសិទ្ធភាពហើយទទួលការទុកចិត្តពីប្រជាជន អានេះដោយឡែកមួយទៀតគឺសង្គមស៊ីវិលសង្គមស៊ីវិលគឺប្រជាជនម្ល៉េះជាតំណាងព្រោះថាប្រជាជនច្រើនដែលទទួលសេវាកម្មពីរដ្ឋាភិបាលត្រូវមានតំណាងរបស់ខ្លួនដើម្បីធ្វើការមានប្រសិទ្ធភាពគឺត្រូវមានតំណាងរបស់ខ្លួនប្រជាភិជាច្រើននៅក្នុងច្បាប់ផ្ទៃក្នុងរបស់សង្គមស៊ីវិលគឺគេឲ្យមានសមាជិកគណៈកម្មការដែលយើងហៅថា មានអំណាចខ្លាំងក្លាជាងរដ្ឋាភិបាលទៅទៀតគឺរដ្ឋាភិបាលគឺមិនសូវហ៊ានទេគឺសង្គមស៊ីវិលប្រតិការពីប្រជាជនហើយគឺការពារខ្លាំងៗណាស់អាចមានសិទ្ធិទៅហៅប៉ូលីសឬក៏មានសិទ្ធិទៅប្តឹងដល់មន្ត្រីតុលាការដើម្បីឲ្យមានការតវ៉ាដោះស្រាយនៅសំឡេងរបស់ប្រជាជននៅមូលដ្ឋានសំឡេងប្រជាជននៅមូលដ្ឋាននឹងគឺមានឥទ្ធិពលហើយមានកម្លាំងតវ៉ានឹងខ្លាំងមែនទែននេះគឺជាពិធីធ្វើការមួយដែលមានប្រសិទ្ធភាពព្រោះថារដ្
ពួកគេនៅតែដើរជាឯករាជ្យគឺគេទៅខេមពីងទៅដាក់តង់នៅទីសាធារណៈដែលគេអាចដេកបាន ទៅតាមអ្វីដែលជាជំរើសគេហៅថាសេរីភាពឥតព្រំដែនរបស់ពួកគេពួកគេមិនមែនជាអ្នកក្រហើយក៏មិនមែនជាអ្នកសមទានដោយដែលខ្មែរយើងមួយចំនួនយល់នោះទេព្រោះថារដ្ឋាភិបាលក៏ដូចជាសង្គមស៊ីវិលគេយកចិត្តទុកដាក់ខ្លាំងណាស់នេះក៏អ្នកឧទាហរណ៍មួយអំពីការចូលរួមរបស់សង្គមស៊ីវិលហើយអ្វីដែលខ្ញុំកាលណាខ្ញុំបានចង់បន្ថែមទៅលើនេះគឺប្រទេសកម្ពុជាយើងក្រោយបោះឆ្នោតឆ្នាំ1196ក៏យើងយកស្ទីលរបស់ប្រទេសទាំងអស់នេះដ
ក៏ដូចជាលេខាធិការគឺលោកនីចារ្យាលេខាធិការរបស់កោជបក៏ដូចជានៃសៃ
ដែលបានធ្វើឲ្យមានការកម្រៀងកំហែងទៅលើសង្គមសិវិលមួយយ៉ាងដំណំហើយជាការរំលោភទៅលើរដ្ឋធម្មនុញ្ញកម្ពុជាដែលនិយាយអំពីការគោរពនៅការចូលរួមរបស់សង្គមសិវិលក្នុងការជួយអភិវឌ្ឍ ឲ្យមាននិរន្តរភាពនៅកម្ពុជាហើយអ្វីដែលយើងឃើញគឺអង្គការ ACU ឬយើងហៅថាអង្គភាពប្រឆាំងអំពើពុករលួយតែបានហៅអ្នកទាំងអស់នោះទៅសាក់សួរហើយការចាត់ប្រកាន់អំពីការសូកប៉ាន់សាក់សីហើយអ្វីដែលសំខាន់ក្នុងរបាយការណ៍របស់សហគមន៍អឺរ៉ុបក៏ដូចជារបាយការណ៍របស់សហរដ្ឋអាមេរិកក៏ដូចជាអង្គការសិវិលផ្សេងៗនោះគឺរដ្ឋាភិបាលអត់មានហេតុផលផ្លូវច្បាប់ណាគ្រប់គ្រាន់ក្នុងការដាក់បន្ទុកក្នុងការឃុំបណ្ដោះ ដោយមិនកាត់ទោសរយៈពេលហួសពី6ខែនេះទេឥឡូវដឹងគឺអ្នកទាំង5ទាំង6នេះនោះត្រូវបានដាក់ឃុំបណ្ដោះអាសន្ននៅក្នុងគុកនឹងជាប់មួយឆ្នាំហើយព្រោះគេអត់មាននីតិវិធីផ្លូវច្បាប់ណាដែលគួរឲ្យយកមកប្រើប្រាស់បានទេអានេះគឺអ្វីដែលអង្គការក្រៅរដ្ឋាភិបាលក៏ដូចជាអង្គការក្នុងរដ្ឋាភិបាលបានស្រាវជ្រាវឃើញព្រោះគឺជាការឃុំនៅក្នុងគុកដោយមិនអនុវត្តតាមក្រមច្បាប់ដែលមានជាធរមានទៅផងហើយអ្វីដែលសំខាន់ទៀតនោះ
ដែលកំពុងតែឃុំឃាំងរងចាំការកាត់ទោសទាំង5ទាំងមួយរូបនោះហើយតាមរយៈក្រសួងការបរទេសគឺបាននិយាយដោយខ្វះវិចារណញ្ញាណថាសហគមន៍អឺរ៉ុបនឹងរំលោភមកលើអធិបតេយ្យភាពរបស់កម្ពុជា ការនិយាយបែបនេះគឺជាការនិយាយមិនទទួលខុសត្រូវរបស់កម្មាធិការជាម្ចាស់ហត្ថលេខាទៅលើកិច្ចព្រមព្រៀងនិយាយអំពីការការពារសិទ្ធិមនុស្សជាមួយអង្គការសហប្រជាជាតិហើយខ្លួនឯងមិនគោរពកិច្ចព្រមព្រៀងទៅជាថាសហគមន៍អឺរ៉ុបឬក៏អង្គការផ្សេងៗជាផ្សេងអង្គការសហប្រជាជាតិនោះរំលោភសិទ្ធិហើយនិងអធិបតេយ្យភាពរបស់កម្មាធិការទៅវិញចំណុចនេះគឺជាចំណុចមួយដែលថ្មីនេះនៅពេលដែលមានការប្រជុំនៅវ៉ាស៊ីនតោនឌីស៊ីរបស់អង្គការសន្តិភ
ហើយនឹងលើកជាសម្ពោធផ្សេងផ្សេងដោយមានការកែប្រែឲ្យប្រសើរឡើងតែប៉ុណ្ណោះតែទុយទៅវិញគឺរដ្ឋាភិបាលទេដែលកំពុងតែរំលោភទៅលើទឹកព្រមព្រៀងខ្លួនឯងក្នុងនាមជាប្រទេសមួយដែលឯករាជ្យហើយជាសមាជិករបស់អង្គការសហប្រជាជាតិខ្លួនត្រូវតែសហការឲ្យអនុវត្តទៅតាមកិច្ចព្រមព្រៀងឲ្យបានត្រឹមត្រូវ នៅពេលដែលខ្លួនអភិវឌ្ឍមិនបានត្រឹមត្រូវគឺគេមានសិទ្ធិក្នុងការជួយកែតម្រូវឲ្យមានការប្រសើរឡើងតែប៉ុណ្ណោះនេះគឺជាហេតុការណ៍ជាក់ស្ដែងដែលបងប្អូនប្រិយមិត្តអ្នកស្ដាប់ប្រធានរដ្ឋក្រុមប្រឹក្សាបានយល់ខ្លះហើយហើយខ្ញុំកាលនេះខ្ញុំបាទក៏បំពេញបន្ថែមថែមទៀតចំពោះបញ្ហានេះគឺជាបញ្ហាក្តៅគគុកព្រោះថាការដែលរដ្ឋាភិបាលជាអាជ្ញាធរបានគម្រាមកំហែងទៅលើមន្ត្រីសិទ្ធិមនុស្សក៏មានន័យថាកំពុងតែ
ចំណុចទី1ចំណុចទី2ការបោះឆ្នោតឃុំសង្កាត់កំពង់តែឈានជើងចូលមកដល់គឺថ្ងៃទី4ខែមិថុនាឆ្នាំ2017ខាងមុខនេះនៅប្រហែលជាមិនដល់មួយខែផងដូច្នេះរដ្ឋាភិបាលកំពង់តែយករងើកភ្លើងមកបៀបនៅក្នុងមាត់របស់ខ្លួនដោយការដាក់ ខុមមន្ត្រីសង្គមស៊ីវិលទាំងអស់នោះដោយមិនមានមូលហេតុច្បាស់លាស់ដោយមិនមានមូលហេតុច្បាស់លាស់វាហាក់ដូចជាជាគំនុំផ្ទាល់ខ្លួនទៅវិញទេមិនមែនជារឿងធំដុំដែលត្រូវចាប់ឃុំពួកគាត់ទាំងអស់នោះទេហើយពួកគាត់ទាំងអស់នោះគឺជាអ្នកដែលបានមានស្នាដៃក្នុងការជួយពិធីជន់ខ្មែរជាច្រើនដើម្បីកុំឲ្យមានការរំលោភបំពានអំពីអាជ្ញាធរពាក្យថាអាជ្ញាធរនោះគឺមានមន្ត្រីរបស់រដ្ឋាភិបាលច្រើនណាស់ដែលអ្នកទាំងអស់នោះមន្ត្រីល្
ដែលមានបញ្ហាទាំងអស់នោះមកពឹងឲ្យអាត់ហុកជួយហើយអាត់ហុកក៏ជួយហើយក៏យកថាការបន្តិចបន្តួចដែលជាថាវិការតម្កល់សម្រាប់ជួយមនុស្សដែលកំពុងជួបគ្រាអាសន្ននោះឲ្យគ្នាបានជួយបដិសន្នជាមហោមហាជាទីស្នាក់អាស្រ័យនៅបដិសន្នទេប៉ុន្តែអង្គភាពប្រជាពលរដ្ឋបែរជាយកលេសថានេះគឺ
ជាការសុបិនសាក់សីហើយជាអង្គភាពពុកលួយទៅវិញតាមពិតអង្គភាពប្រឆាំងអង្គភាពពុកលួយມັນបានចាប់ມັນបានដាក់ទោសអ្នកដែលប្រព្រឹត្តអង្គភាពពុកលួយលួយរាប់លានរាប់កោតបំផ្លាញធនធានធម្មជាតិកម្ពុជាក៏ដូចជាថវិកាជាតិយកទៅជារបស់ខ្លួនក៏ដូចជាបពួតរបស់ខ្លួនប្រមាណទេកន្លងមកគឺរករឿងអង្គការសង្គមស៊ីវិលតែបានជួយជន់រងគ្រោះតែប៉ុណ្ណោះនេះជាការសង្កេតឃើញរបស់ប្រជាជនកម្ពុជា ไอ้รัฐบาลทำไมนี้ก็บ้านประกาศมันดักกุกจำพวกบัตรบริหารเกย์ถ้าเปิดเบียร์อ้อให้การจับมันดักกุกเนี่ยประพฤติบัตรบริหารเกย์นั่งพวกในประเทศในเมืองกาพิวัตประเทศในเมืองกาเจริญเลื่อนเกี่ยวกับรบสัตว์ไร้เพียบในเมืองกาสมัยมันเตะบอกเจี๊ยบรวดเจี๊ยมันได้โยกเจี๊ยบรวดเจี๊ยสัตว์ไร้เจี๊ยมวยอันยาโทเจี๊ยมวยมันไร้สาธารณะเตะพวกมันไร้สาธารณะคือเจี๊ยมันไร้ได้ครอบคันรวดเพื่อการบำเพ็ญประโยชน์ดังนั้นมันไร้สาธารณะทั้งอ่อน คือประชาชนมันสติเตียนมันสติได้มันสติถ้าอ้อยให้มันไตรงอนุมันอาจโยกประชาชนเจียเนี่ยโตบริหารเกได้ให้ก็มันได้เนื้อนายโยมันนึกได้มีเยี่ยข้อแต่ดักอกได้เจียก่อนในเมียนกาสมโตหรือก่อนเมียนกาตัดเซจีดีอาซอเจียสาธารณะดังใบเมียนกาบ่มพลีอ้อยทำใจแต่บนน้องก็จับหายคืออดได้เมียนดักโตแต่เลยเปียธาบริหารเกโดยสาธิกาบัญชีมันเตะหรือก่อนในกาตัดเซกาตัดเซของ ដែលបច្ចុប្បន្នវិជាតំណឹងល្អប៉ុន្តែរដ្ឋាភិបាលមិនបានដោះលែងមន្ត្រីសង្គមស៊ីវិលទាំង5ទាំង6ទាំងប្រពីររូបនេះនោះគឺនៅតែដដែលប្រជាប្រិយរបស់រដ្ឋាភិបាលក៏ធ្លាក់ចុះដដែលប្រជាជនមើលឃើញដដែលថាការដែលចាប់មន្ត្រីសង្គមស៊ីវិលមកដាក់គុកនេះគឺមានន័យថាបំផ្លាញនៅរបងជួរមុខរបស់ប្រជាជនក្នុងការការពារមន្ត្រីខូចខាតថាមន្ត្រីខូចខលមន្ត្រីខូចខលដែលមាននៅក្នុងជួររដ្ឋាភិបាលរដ្ឋាភិបាល ប៉ុន្តែមន្ត្រីខុចខលរបស់ខ្លួនគឺរដ្ឋាភិបាលមន្ត្រីការពារទេហើយសង្គមស៊ីវិលប្រជុំមុខជាមួយមន្ត្រីខុចខលទាំងអស់នឹងដើម្បីជាកញ្ចក់ឲ្យរដ្ឋាភិបាលមើលឃើញដូច្នេះរដ្ឋាភិបាលមានតែខាតហើយថាំខាតទៀតក្នុងការចាប់មន្ត្រីសង្គមស៊ីវិលដាក់គុកហើយបណ្ដោះលែងជាពិសេសគឺមុនការបោះឆ្នោតគុំសង្កាត់ថ្ងៃទី4ខែមិថុនាឆ្នាំ2017នេះគឺអ្វីដែលខ្ញុំកើតឲ្យខ្ញុំបានសូមរួមចំណែកជាគំនិតឲ្យយោ
សម្រាប់បទពិភាក្សារបស់ខ្ញុំកាលណាខ្ញុំបាននៅពេលនេះក៏សូមស្នេហ៍បញ្ចប់តែប៉ុណ្ណេះទេរ៉ាណូទេរ៉ាគ្រប់អង្គអនុញ្ញាតស្ដាប់អាចតាមដានបទពិភាក្សារបស់ខ្ញុំនៅភាពផ្សេងៗដោយចូលទៅកាន់ www.dotsupphonesame.info ឬក៏សូមក្នុងGoogle Cambodia Leadership Skills ហើយនឹងឃើញបទពិភាក្សារបស់ខ្ញុំកាលណាខ្ញុំបានភាពផ្សេងៗជាច្រើនសម្រាប់ថ្ងៃនេះខ្ញុំកាលណាខ្ញុំបានសូមក្រាបថ្វាយបង្គំលានិងសូមជម្រាបលា លោកអ្នកនាងមនស្សស្ដាប់ជាទីមេត្រីបើកិត្តមកដល់ត្រឹមថ្ងៃទី6ខែឧសភាឆ្នាំ2017នេះគឺគម្រប់ខួប73ឆ្នាំគត់នៃលទ្ធិប្រជាធិបតេយ្យអន្តរជាតិអង្គការការដ្ឋដែលមានលោកម៉ុងហេងជាតំណាងនិងជាទីប្រឹក្សានៃអង្គការការដ្ឋមានទីស្នាក់ការនៅរដ្ឋវើជីញ៉ាសហរដ្ឋអាមេរិកលោកក៏បានបង្ហាញជូនជំនួមជាតិខ្មែរជាទូទៅឲ្យបានជ្រាបអំពីថ្ងៃប្រវត្តិសាស្ត្រដ៏សំខាន់មួយទៀតរបស់ប្រជាជាតិខ្មែរគឺថ
ថ្ងៃទី6ខែឧសភាឆ្នាំ 1947ជាថ្ងៃដែលប្រជារាស្ត្រខ្មែរយើងនៅគ្រប់ទិសទីគួររួមគ្នាចាត់ទុកថាជាទិវាលទ្ធិប្រជាធិបតេយ្យខ្មែរ ពីព្រោះនៅថ្ងៃទី6ខែឧសភានៃ 70 ឆ្នាំមុនហើយដែលមាតុភូមិយើងបានបង្កើតរដ្ឋធម្មនុញ្ញថ្មីមួយដែលបានចែងថាព្រះរាជាត្រូវផ្ដល់សិទ្ធិសេរីភាពទៅឲ្យប្រជារាស្ត្រខ្មែរកាលនោះ
ព្រះរាជាណាចក្រកម្ពុជាដែលមានរបបរាជាធិបតេយ្យផ្ដាច់ការគឺស្ដេចជាអ្នកធំជាអ្នកសម្រេចកិច្ចការគ្រប់គ្រងប្រទេសក៏បានប្ដូរទៅជារបបលទ្ធិប្រជាធិបតេយ្យអាស្រ័យរដ្ឋធម្មនុញ្ញមានសភាជាធំដែលមិនគ្រាន់តែសម្រាប់ពិនិត្យពិភាក្សាច្បាប់ប៉ុណ្ណោះទេគឺថែមទាំងប្រកាសថាជាសភាតែងតាំងរដ្ឋធម្មនុញ្ញទៀតផង ចាប់ពីពេលនោះមកនៅគ្រប់ភូមិឃុំស្រុកខេត្តនៅទូទាំងប្រទេសគឺថាអ្នកដែលមានសិទ្ធិបោះឆ្នោតអាចចូលរួមបោះឆ្នោតតាមពេលកំណត់ដើម្បីជ្រើសរើសយកអ្នកតំណាងឲ្យធ្វើការនៅក្នុងរដ្ឋសភាសប្តាហ៍ថ្ងៃនេះអង្គការសហប្រជាជាតិបានជ្រើសរើសយកថ្ងៃទី15ខែកញ្ញាជាទិវាលទ្ធិប្រជាធិបតេយ្យអន្តរជាតិ International Democracy Day ហើយលោកអគ្គលេខាធិការនៃអង្គការសហប្រជាជាតិតែបានចេញសេចក្ដីប្រកាសជារៀងរាល់ឆ្នាំសូមឲ្យប្រទេសជាសមាជិកដែលមានចិត្តពីរយប្រទេសឲ្យខំផ្សព្វផ្សាយពង្រឹងនិងខំប្រឹងប្រែងអនុវត្តគោលការណ៍លទ្ធិប្រជាធិបតេយ្យឲ្យបានខ្លាំងក្លាបន្ថែមទៀតហេតុអ្វីបានជាមនុស្សម្នានៅទូទាំងពិភពលោកឲ្យតម្លៃដល់លទ្ធិប្រជាធិបតេយ្យ ទី1ពីព្រោះប្រទេសជាច្រើនដែលយកគោលការណ៍នៃលទ្ធិប្រជាធិបតេយ្យទៅអនុវត្តក្នុងការដឹកនាំប្រទេសរបស់គេឃើញថាប្រជាពលរដ្ឋរបស់គេជាទូទៅរស់នៅប្រកបដោយភាពថ្លៃថ្នូរសម្បូរសប្បាយនិងរុងរឿងទី2របបលទ្ធិប្រជាធិបតេយ្យជារបបដែលមានលំនឹងនិងតុល្យភាព មានអំណាចស្មើគ្នាទៅតាមមុខងាររបស់ខ្លួនរវាងក្រមរដ្ឋាភិបាលដែលជាអ្នកយកច្បាប់ទៅអនុវត្តរដ្ឋសភានិងព្រឹទ្ធសភាជាអ្នកតាក់តែងបង្កើតច្បាប់ចំណែកប្រព័ន្ធតុលាការជាអ្នកពង្រឹងច្បាប់របបលទ្ធិប្រជាធិបតេយ្យពិតប្រាកដគឺជារបបដែលការពារមិនឲ្យមានអំណាចផ្ដាច់ការលើកលែងតែពួកអ្នកកាន់អំណាចមិនអនុវត្តឲ្យបានត្រឹមត្រូវទៅតាមគោលការណ៍នៃលទ្ធិប្រជាធិបតេយ្យឧទាហរណ៍ ក្រមរដ្ឋាភិបាលដែលមានប្រធានាធិបតីឬនាយករដ្ឋមន្ត្រីជាអ្នកដឹកនាំមិនអាចហាមប្រាមបំបិទសិទ្ធិមិនឲ្យប្រជាពលរដ្ឋទៅបោះឆ្នោតបានទេពីព្រោះតាមរដ្ឋធម្មនុញ្ញអនុញ្ញាតឲ្យប្រជាពលរដ្ឋដែលមានសិទ្ធិបោះឆ្នោតអាចទៅចូលរួមក្នុងការបោះឆ្នោតស្ថាប័នទាំងអស់ដែលអនុវត្តច្បាប់គឺត្រូវតែគោរពច្បាប់ដែលរដ្ឋសភាបានបង្កើតឡើងនោះ ចំណែកប្រព័ន្ធតុលាការជាអ្នកពង្រឹងច្បាប់ដោយឯករាជ្យភាពតាមពិនិត្យនិងវាយតម្លៃលើការអនុវត្តច្បាប់នៃគ្រប់ស្ថាប័នដែលពាក់ព័ន្ធដូច្នេះការដែលប្រជាពលរដ្ឋចូលរួមបោះឆ្នោតជ្រើសតាំងអ្នកតំណាងរបស់ខ្លួនឲ្យធ្វើជាសមាជិកក្រុមប្រឹក្សាឃុំសង្កាត់ឬជាអ្នកតំណាងរាស្ត្រជាដើមនោះគឺមានសារៈសំខាន់ខ្លាំងណាស់ចំពោះពលរដ្ឋដែលជាម្ចាស់ឆ្នោតពីព្រោះតាមរយៈអ្នកតំណាងដែលជាប់ឆ្នោតទាំងអស់នោះ
ដំណាងរាជជាអនុម័តកម្មវិធីនយោបាយជាតិដែលរាជរដ្ឋាភិបាលស្នើសុំឲ្យពិនិត្យនិងសម្រេចដំណាងរាជជាអ្នកតតែងច្បាប់ដើម្បីការពារប្រយោជន៍ជូនពលរដ្ឋដែលជាម្ចាស់ឆ្នោតដំណាងរាជជាអ្នកក៏ហៅសមាជិកឬរដ្ឋាភិបាលដែលពាក់ព័ន្ធឲ្យមកបំភ្លឺពីបញ្ហាការរំលោភអំណាចការរំលោភច្បាប់និងការរំលោភលើសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋលើគ្រប់វិស័យដំណាងរាជក៏ជាអ្នកសម្រេច យល់ព្រមឬមិនយល់ព្រមចំពោះផែនការថ្នាក់ជាតិនិងអន្តរជាតិក្នុងកិច្ចការពាររដ្ឋធម្មនុញ្ញអធិបតេយ្យភាពឯករាជ្យភាពនិងបូរណភាពដែនដីនៃប្រជាជាណាចក្រកម្ពុជាដោយសារវត្តមានរបស់អ្នកតំណាងរាស្ត្រនៅក្នុងអំណាចរដ្ឋដែលប្រជាពលរដ្ឋបានបោះឆ្នោតឲ្យមានសារៈសំខាន់ខ្លាំងដោយបានរៀបរាប់ជូនខាងលើ ដូច្នេះមុននឹងរៀបស្មែដែលជាម្ចាស់ឆ្នោតម្នាក់ៗសម្រាប់បោះឆ្នោតជ្រើសយកបេក្ខជនណាមួយឲ្យធ្វើជាតំណាងរបស់ខ្លួនគឺប្រជាពលរដ្ឋត្រូវតែស្វែងយល់អំពីជំនួសឲ្យបានច្បាស់លាស់មុនសិនថាតើជំនួសពិតជាមនុស្សប្រកបដោយបុគ្គលិកលក្ខណៈល្អប្រសើរឬមានបញ្ញាវៃឆ្លាតយល់អំពីបញ្ហាអ្នកជ្រៅមានទស្សនវិស័យមើលឃើញវែងឆ្ងាយមានភាពស្មោះត្រង់មិនលម្អប់អំណាច ដំណកល់ប្រយោជន៍ជាតិមេត្តភូមិនិងប្រជាពលរដ្ឋរបស់ខ្លួនជាធំមានការទទួលខុសត្រូវខ្ពស់មានសីលធម៌ខ្ពស់មានមេត្តាករុណានិងមានភាពស្អាតស្អំមិនពុករលួយមិនបពុនិយមនិងមិនគ្រួសារនិយមជាដើមការរើសយកតំណាងដែលមានលក្ខណៈល្អទាំងអស់ខាងលើមិនគ្រប់គ្រាន់ទេ
คือเรียกหมายเราเรื่องโยกไปกับจุนนาเราเชื่อเรื่องโยกไปกับจุนนาได้มกพิจนาปะได้เชียปะเมียนกรมสลทกปุ๊มีนมเนสิกาจิตปุ๊มีนชันเตะนโยบายปุ๊ขนมกิจกาเปียประโยชน์ประเชียปรวดเจียทอมดำกอลพอประโยชน์จิตปุ๊รู้มีนกาเปียอัตสัญญาจิตกาเปียรัตธรรมนุนกาเปียอัตปไตยจิตกาเปียไอกริจิตหนึ่งโบนักเพียบแดนใด พิเศษความเปียหนึ่งกรุ๊ปเซตสไรเทียบประบอกประเชียโพรอดสรอบตามโกกาลัทธิประเชียสัปไตยปิดประกอบลัทธิประเชียสัปไตยปิดประกอบคือโยกฉบับเจียท่อมแห่งนี้เรียกหมายเจียมจัชนาวกรุบรูปกวบใบสวายโยเลบานเจริญอัมพีรัตธรรมนุยดังใบอ้อยประกอบหาตาเอาไว้คละได้เจียเซตสไรเทียบสรอบฉบับประบอกลุ่น โดยจิมิตราสามสมุยบานแจ้งถ่าประเจียประวัติขมายเมียนเพียบสมาร์คเนียจมพวกมกฉบับเจดามกัมพูชีหนึ่งเรียบจำกาบาชนาวกรมประชาคมสังกัดในทั้งไงตีบุญไคมิทุนาชนำปีปอนดับปรมปีเปรียมากษัตริย์สำได้เปรียนรดดำใส่หะมุนีบานแจ้งตรีจิสาจดไงตีมาเพย์ไคกรมแพะชนำปีปอนดับปรมปีอมเปียวนิวดอประเจียขมายตูเตียงประเทศเอาแต่เจ้ารวมโครงการบอชนาวนี่ก็มอเมียนกาเพย์คล้ายจมพวกการกรมเรียม ตนต้นหนึ่งนี้ยืนขยมในองค์การขมายอเมริกันดับเบิลเซตสไรทีฟหนึ่งลัทธิประชาธิปไตยหรือองค์การการัฐส่งประกาศความโปรปริจิซาระบอกเปรียมหาสัตว์นี้หายก็ส่งโจรวมอเมริกันดาวประชาธิปไตยเนี่ยได้มีนเซตบอชนาวพิเศษยูวิชนยูเนริขมายส่งมันเจอในตัวบอชนาวตะบานครุบครุบขณีรู้ท่า การบอชนาวกรมประชาคมสังกัดในทั้งไงตีบุญไคมิทนาชนำปีปอนดับปรมปีนี้มีนสระสำคัญคลังนะจมพุอายุชีวิตหนึ่งชีวภีร์รุ่นเอาประจำทั้งไงระบบประเชียโพรอดเนื้อตามมูลฐานเนื้อตู้เตียงปฏิได้หนึ่งมีนเนตดำนางระบบคลุ้นช่วยกาเปียประโยชน์ระบบมิจฉาชนาวนกนองอมลองรำชนำขามุกนี่เลือกปีนี้สมาชิกกรมประชาคมสังกัดแต่งอ้อได้โพรอดบานบอชนาวเอาในชนำนี้ให้ ได้หนึ่งจีเน่ช่วยบังฮันดอมจัดชนาวเอาอาชีพเรือบ้านเนเน่ดำนางเรียลอสำหรับการบอชนาวจีดในชนามปีปอนด์ดับประมัยขามกเซกได้คลายการนี้ทัวร์ลังเนรอดวิจิเนียสหรัฐอเมริกในทั้งไงที่ประมุ่ยไคอุสเพียชนามปีปอนด์ดับประมัยองค์การขมายอเมริกันดับเบิลเซตสไรทิฟหนึ่งลัทธิประชาธิปไตยหรือ Cambodian American for Human Rights and Democracy เฮาคัดองค์การคาราต This is the voice of Khmer American. ประเทศเลวไทยบัตรปัจจุบันบานประกาศทางเมียนมีดักนอมประเทศประกอบกับดอยไอกริเทียบหนึ่งอัตตาปไตยเพียบใดปนไตประเทศประหลัดเลวเนี่ยจะนิยมในขนมหนังในกลายประเทศเลวบานอาอังถางประเทศเวียดนามรัฐาธิบายยุนกุมนิบันเล็บยกประเทศเลวแตงสรังตั้งตุชนามิตรประมณรอยเจ็ดสับตรมปีหมดเลย แต่การดักนอมประเทศอย่างไนรัฐบาลโยเทียคือปุ๊กบาลยวนคลุนเหลียวจะเนี่ยดักนอมแต่งสร่งมันเน้นจิตจนจิตเหลียวสนุกตีจมพัวประเทศจนเหลียวจิตตุเตวิ่งตั้งตีบารานกาหมกเหลียวเมียนจมเนื้อถ่าประเทศจิตเหลียวเมียนจอบสัดเชียมเจมวยนั่งประเทศจิตขมายปีกรมเมียนเรื่องนิตเตียนบารานเหลียวบานใจหมกแบบนี้หัดในหายในมุนชนะไม่ป้อนแต่มุนรอยจัดสกัมปีประเทศเหลียวนั่งประเทศปรัดเหลียวจิตตุเตวิ่งตั้งตีบารานกาหมกเหลียวเมียนจมเนื้อถ่าประเทศจิตเหลียวเมียนจอบสัดเช
ដែលកងទ័ពលាវឆ្លៀនពៀនបានដឹកកម្ពុជាពិសេសតេតិនតំណងកងទ័ពយួនដែលចង់លើកយកកម្ពុជាដូចជាទៅបច្ចុប្បន្ននេះតេតិនតំណងបញ្ហានេះលោកព្រំសានារាដែលជាមន្ត្រីចូលនិវត្តន៍នៃកងនាវាអាមេរិកកាំងនិងជាប្រធានក្រុមប្រឹក្សានយោបាយនៃអង្គការសម្ព័ន្ធមិត្តខ្មែរអាមេរិកកាំងថ្ងៃនេះសូមជម្រាបបងប្អូនអំពីអសមត្ថភាពភាពទន់ខ្សោយក្នុងការការពារប្រទេសរបស់របបដែលជាសំខាន់ក្នុងពេលថ្មីៗនេះអស់លោកបានឮ
អំពីកងតបលាវបានចូលមករំលោភក្នុងទឹកដីប្រទេសកម្ពុជាតែរដ្ឋាភិបាលសព្វថ្ងៃគ្មានសមត្ថភាពដើម្បីទប់ទល់កំឲ្យកងតបលាវចូលមកជីកលេនឋាននៅក្នុងទឹកដីខ្មែរអស់លោកទាំងអស់គ្នាមុខជានឹងសួរសំណួរដោយតែអ្នករដ្ឋាភិបាលដែរគឺថាហេតុដូចម្តេចបានជារដ្ឋាភិបាលខ្មែរមិនធ្វើការតស៊ូដើម្បីការពារទឹកដីកំឲ្យ បរទេសចូលមកឆ្លៀនពៀនសម្បីទៅប្រទេសលាវដែលទូចបំផុតហើយក៏មានសមត្ថភាពមករំលោភទឹកដីខ្មែរដូចជាកាលនេះវាគ្រាន់តែបង្ហាញឲ្យឃើញថារដ្ឋាភិបាលដេរីឆានគ្មានសមត្ថភាពក្នុងការការពារប្រទេសតែប៉ុណ្ណោះអស់លោកបានដឹងហើយថាកាលពីប្រមាណសប្តាហ៍មុននេះរដ្ឋាភិបាលខ្មែរបានដេញជំនួយដែលកងទ័ពស៊ីឌីសហរដ្ឋអាមេរិកជួយធ្វើផ្លូវថ្នល់ ជួយធ្វើរបងការពារប្រទេសឲ្យចេញពីស្រុកខ្មែរតើវាសមហេតុផលដែរទេអស់លោកមិនបាច់សួរទេហេតុដូចម្តេចបានជារដ្ឋាភិបាលរបបដេរីឆានេះដេញពួកសហរដ្ឋអាមេរិកឲ្យចេញបើគេមកជួយសម្រាប់ធ្វើផ្លូវថ្នល់ស្ពានសម្រាប់ការពារព្រំប្រទល់ដែនគេប្រើលេសថាគេយកអ្នកការពារទាំងអស់នោះមកជួយការពារពេលរៀបចំការបោះឆ្នោតជិតមកដល់នេះគឺគ្រាន់ជាលេសគ្មានន័យតែប៉ុណ្ណោះ ការពិតទៅគឺរដ្ឋាភិបាលនេះភ័យខ្លាំងខ្លាចគេដឹងអំពីចំណុចខ្សោយរបស់ខ្លួនពីព្រោះតែកាលណាកងវិស្វកម្ម CB របស់សហរដ្ឋអាមេរិកដើរទៅតាមព្រំប្រទល់ដែននានាគេនឹងឃើញពីភាពអត់មានសមត្ថភាពរបស់រដ្ឋាភិបាលសហរដ្ឋនេះដូច្នេះហើយបានជាគេបណ្ដេញកងវិស្វកម្ម កងទ័ពសហរដ្ឋអាមេរិកដែលទៅជួយប្រទេសខ្មែរនេះចេញពីប្រទេសខ្មែររដ្ឋាភិបាលសព្វថ្ងៃនេះពុំមានអ្នកការពារប្រទេសពិតប្រាកដទេ បើសិនជាមានអ្នកការពារប្រទេសពិតប្រាកដគឺថាយើងអាចនឹងការពារប្រទេសបានសប្តាហ์នេះកម្លាំងដែលធំជាងគេនៅក្នុងប្រទេសកម្ពុជាមាន3ទីមួយនៅតាំងវសាននេះជាកម្លាំងអ្នកការពារលោកហ៊ុនសែនតតកម្លាំងនេះជាកម្លាំងធំជាងគេបង្អស់នៅក្នុងប្រទេសកម្ពុជាមានមនុស្សប្រហែលជា 7,000 ប៉ុន្តែកងពលរបស់ខ្មែរវាមិនមានគ្រប់ចំនួនទេកងពលធម្មតាវាមាន15,500នាក់ប៉ុន្តែកងពលនៅស្រុកខ្មែរដែលធំជាងគេរបស់រុនសែនហ្នឹងមានប្រហែល7,000នាក់បន្តមកទៀតកងពលមួយទៀតគេហៅថាកងពលនៅស្វាយរលំនេះជាកងពលទី2បន្តពីតាំងកសាំងហើយកងពលទី3ជាកងពលរបស់យួនដែលនៅក្នុងខេត្តរតនគិរី នេះជាកងពលធំជាងគេបំផុតរបស់យួនដែលនៅក្នុងអាស្រុកខ្មែរកន្លែងដទៃទៀតគឺជាកន្លែងបន្តបន្សំជាដៃជាជើងរបស់កន្លែងធំនៅរតនគិរីនេះឯងដែលជារឿងលោកបណ្ឌិតកែមលៃរកឃើញហើយគេសម្រាប់លោកកែមលៃដោយសារគាត់ដឹងពីរឿងនោះតើហ៊ុនសែនធ្វើដូចម្តេចសព្វថ្ងៃនេះក្នុងរឿងការពារជាតិ ការពិតទៅទាហានដែលគេថាមានមួយរយពលអ្នកនោះគឺភាគច្រើនជាទាហានខ្មោចបានសេចក្តីថាយ៉ាងដូចបានសេចក្តីថាមានតែលេខនៅក្នុងបញ្ជីប៉ុន្តែវាអត់មានអ្នកការពារមែនទេដូចថាទាហានទាំងអស់ហ្នឹងមានតែលេខទេមេបញ្ជាការរបស់ខ្លួនហ្នឹងដាក់តែលេខទៅថាមានកូនទាហានប៉ុន្តែការពិតយកតែលុយប្រាក់ខែហ្នឹងយកមកចាយនៅខ្លួនឯងតែប៉ុណ្ណោះហើយទាហានដែលនៅក្នុងហ្នឹងទៀតក៏គ្មានមធ្យោបាយរស់ដោយខ្លួនឯងដែរ សូម្បីតែស្បែកជើងក៏គ្មានពាក់សិទ្ធិស្បែកជើងជិបតុងខោអាវក៏គ្មានហើយប្រាក់ខែក៏គ្មានដូច្នេះហើយបានជាគេបណ្ដោយឲ្យពួកកូនទាហានមេទាហានតូចតាចស្អីស្អីទាំងអស់ហ្នឹងទៅគ្រប់គ្នាហ្នឹងដើរទៅរោស៊ីដោយខ្លួនឯងគឺថាយកប្រាក់ខែនៅក្នុងប្រទេសហើយដល់ហើយមិននៅធ្វើការការពារប្រទេសជាតិទេតែនាំគ្នាដើរទៅរោស៊ីរឿងផ្សេងៗសពគ្រប់ទាំងអស់ហ្នឹងគឺថាថ្ងៃណាចូលមកប្រទេសក៏បានអ្នកណាមិនចូលក៏បានមួយខែចូល
คือโรคลุยบ้านจึงจำครูซาดอยครูนไอ้ไอ้ลุยได้ที่บ้านปีเคยที่เห็นนั้นมันแต่งเป็นตัวแต่ใบกระดาษบานสะแต่ใบดาวแต่สำหรับกีสำหรับไอ้ไม่อย่างที่เรื่องสะนั่งที่บ่าวเส้นเจี๋ยอดดำเส้นไอ้เนื้อขนมแคบเส้นเจี๋ยต้องสัตว์จับกายมวยกายปีหรือก็สะพรำสะบูนไอ้นั่นคือตะเกียบมันเอาไปเตะสะนั่งสะนั่นคือทาเกี่ยสำหรับจำแต่โยลุยปีเนี่ยติงสะนั่งไอ้ กันนาเกบาลเกอ้อยสะนั้นออกมาถ้ามนุษย์เนื้อแคดมันโดนกิริยาแคดไอ้เซ็งเซ็งจังเกห้ามมันอ้อยเปียสะนั้นโจกรงดิแต่กันนาเปียสะโจกรงนั้นคือทากิจาไป
ขณะโจกรงมีนสะลุตราแต่ยังมีนบัญชีปีอาเกะเสนาการทานเตอร์ท่าเอาโจลเบอร์ท่าเกี่ยมีนบัญชีนั่งเต้เนี่ยนาเห็นเปียสะโจลดูขนมกรงนั่งกี่จับไปเจ้าตาเตอร์เจี๋ยเขาเอาเสือเบอร์ดูชนะหายแต่เห็นดังอ้อนั่งคือท่ามีนแต่เมย์ต่อครุ่นในตำบลนบครุ่นได้เด็ดดังท่ามันดึงนั่งมีนสะพรามสะบุญสะกายสะเอี่ยงในบัญชีมันเต้มีขมีนเต้ในไอเสนาธิการทานนั่งกี่อดดังท่าในอ้อนั่งมีนแต่เห็นชิมวันจังจังแมนเต้อันนั้นหายได้เจี๋ยจุดนอดยังดัง
ហើយកន្លែងដែលពួកលាវវាចូលមកហ្នឹងគឺថាយើងអត់មានមនុស្សសម្រាប់ការពារទេបើកណាចង់ការពារលុះត្រាតែគេបញ្ជូនពីតាំងកសាងទៅ อันนั้นเติบอาจมีติเฮียนสำหรับกาเปียบ่ซั่นเจรัฐาภิบาลได้ปึดเจรัฐาภิบาลกาเปียประเทศชาติแม่นติเฮียนได้นึกตั้งจึงในក្នុងព្រំប្រទល់ដែននីមួយៗអាចមានសមត្ថភាពกาเปียបរណភាពទឹកដីរបស់ខ្លួនបានដោយមិនបាច់រងចាំបញ្ជាអំពីសេនាធិការដ្ឋានធំនៅក្នុងប្រទេសសេនាធិការដ្ឋាននៅក្នុងប្រទេសមិនមែនចាំបាច់ត្រូវតែបញ្ជាកងទ័ពកាเปียព្រំដែននោះទេការកាเปียព្រំដែនជាសមត្ថកិច្ចតរបស់ទីហ៊ានកាเปียព្រំដែនការដែលយកលេស ថារួមចាំស្ដាប់បញ្ជារបស់មេបញ្ជាការពីខាងលើទៅគឺជារឿងគួរឲ្យអណោយអធមខ្លាំងណាស់គួរតែជាពាក្យដោះសារមិនចង់ទទួលការខុសត្រូវរបស់ខ្លួនតែប៉ុណ្ណោះបើសិនជាទីហ៊ានការពារព្រំដែនហើយបណ្ដោយឲ្យគេចូលមកធ្វើការរំលោភលើទឹកដីរបស់ខ្លួនដោយគ្មានការការពារដូចនេះតើអស់លោកយល់ឃើញថារដ្ឋាភិបាលនឹងមានសមត្ថភាពដែរឬទេ ការពិតទៅនៅខេត្តស្ទឹងត្រែងនេះគឺនៅក្រោមបញ្ជាការរបស់រតនគិរីមេបញ្ជាការកងពលរតនគិរីដែលត្រួតដោយកងទ័ពយួនជាកងទ័ពរបស់ពួកយួនដូច្នេះហើយបានជាយួនគេកាន់កាប់ប្រទេសលាវហើយគេកាន់កាប់ស្រុកខ្មែរ បានជាយួននោះគេមិនវាយគ្នាទេពីព្រោះគេកាន់ទាំងសងខាងគេគ្រប់គ្រងដីទាំងសងខាងដូច្នេះហើយយើងអត់មានសង្ឃឹមទេចំពោះរដ្ឋាភិបាលសព្វថ្ងៃនេះដែលពីរឿងការពារទឹកដីនោះអត់មានទាល់តែសោះ បើសិនជារដ្ឋាភិបាលនេះពិតជារដ្ឋាភិបាលការពារប្រទេសមែនប្រទេសខ្មែរអាចនឹងត្រូវមានសបឌីវីសិនយោធភូមិភាគ5ទឹកដីប៉ុណ្ណឹងអាចនឹងចែកជាយោធភូមិភាគ5គឺថាមានកងទ័ពប្រហែលជា60,000-60,000នាក់ជាងមិនតែងទួយនោះសម្រាប់ការពារប្រទេសមែនតើប៉ុន្តែសព្វថ្ងៃនេះវាមានតែឈ្មោះ វាអត់មានមនុស្សសម្រាប់ការពារទីហ៊ានសព្វថ្ងៃមិនមែនទីហ៊ានការពារប្រទេសទេគឺជាទីហ៊ានការពារមេគឺថាដូចជានៅតាំងកសាំងអញ្ចឹងឬក៏ស្វាយលំអញ្ចឹងគឺទីហ៊ានការពារហ៊ុនសែនតែប៉ុណ្ណោះឯងកាលណាអ្នកណាចង់ធ្វើអីជាមួយហ៊ុនសែនលោកហ៊ុនសែនហើយនឹងកូនគាត់លោកហ៊ុនម៉ាណែតហ្នឹងចេញបញ្ជាឲ្យតែការពារចង្វាយប៉ុណ្ណោះឯងគាត់គ្មានសមត្ថភាពសម្រាប់ការពារប្រទេសដូចជាទីហ៊ាននៅប្រទេសដទៃទៀតទេដើម្បីការ
ដែលយើងត្រូវបន្ថែមកងទ័ពយ៉ាងតិចណា 2 ដងទៅ5ដងឲ្យលើសពីកងទ័ពសប្តាហ៍ថ្ងៃទៅតាមលទ្ធភាពនៃថវិកាខ្ញុំបានជម្រាបបងប្អូនជាច្រើនដងឲ្យអំពីរបៀបដែលខ្ញុំនឹងរកថវិកាសម្រាប់បង្កើនកងទ័ពឲ្យបាន 600 ខ្ញុំនឹងជម្រាបបងប្អូនអំពីរបៀបចាត់ចែងការការពារជាតិទៅតាមរបៀបសម័យហើយនឹងមានសមត្ថភាពគ្រប់គ្រាន់សម្រាប់ការពារជាតិពិតប្រាកដមិនមែនដោយកងទ័ពសប្តាហ៍ក្រាន់តែកងទ័ពលបលែសម្រាប់តែការពារមេបនោះទេដែលគ្មានអំណាចហើយគ្មានសមត្ថភាពសម្រាប់ការពារអាទិត្យដៃរបស់ខ្លួនពីខ្ញុំព្រមសារណារាធានក្រុមប្រឹក្សានាយកអង្គការសម្ព័ន្ធមិត្តខ្មែរអាមេរិកសូមអរគុណចំពោះការយកចិត្តទុកដាក់សម្រាប់បងប្អូនហើយសូមជម្រាបលា ក្រុមអង្គការនេះដែរយើងខ្ញុំសូមរំលឹកជូនថានិតិសញ្ញាអំពីសម្លេងជូនថាមតិស្វែងយល់អំពីសម្លេងពលរដ្ឋខ្មែរអាមេរិកកាំងដែលជាកិច្ចសហការរវាងអង្គការសម្ព័ន្ធមិត្តខ្មែរអាមេរិកកាំងស៊ីដាដអេជាមួយវិទ្យុ CMN តែងតែផ្សាយជូនលោកអ្នកនាងឲ្យបានជ្រាបនៅរៀងរាល់ថ្ងៃសៅរ៍ដែលសូមលោកអ្នកនាងកុំភ្លេចវិលមកតាមដានស្ដាប់ឲ្យបានទៀងទាត់ពីព្រោះលោកវាគ្មិនលោកព្រំសានូរ៉ានៅមានព័ត៌មានសំខាន់ៗជាច្រើនទៀតដែលនឹងជម្រាបជូនពីព្រោះលោកក៏ជាមន្ត្រីចូលនិវត្តន៍មួយរូបនៃកងនាវាអាមេរិកកាំងនៅសហរដ្ឋអាមេរិកសូមអរគុណ
ទស្សនៈបុគ្គលចិត្តអំពីជីវិតព្រះសង្ឃមានកាតព្វកិច្ចមិនត្រឹមតែអប់រំពុទ្ធបរិស័ទសាមញ្ញនោះទេគឺថែមទាំងអប់រំអ្នកនយោបាយពីថ្នាក់ទាបដល់ថ្នាក់កំពូលដើម្បីឲ្យដឹកនាំប្រទេសស្របទៅតាមគន្លងនៃព្រះពុទ្ធសាសនាព្រះដេចគុណបណ្ឌិតហុកសវណ្ណប្រជាអធិការវត្តខ្មែរកាណាដាប្រចាំទីក្រុងម៉ុងរីអាល់នៃប្រទេសកាណាដាមានធរដីកាបញ្ជាក់ថាព្រះសង្ឃអប់រំដល់អ្នកនយោបាយបែបនេះពុំមានន័យថាខុសពីទ្រឹស្ដីនៃព្រះពុទ្ធសាសនានោះទេគឺព្រះសង្ឃគ្រាន់តែផ្ដល់ដំបូន្មានល្អមិនមែនជាការធ្វើនយោបាយនោះឡើយដើម្បីជ្រាបសក្តីបំភ្លឺទស្សនាយើងខ្ញុំសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់ធរដីកាបញ្ញោបន្ថែមរបស់ព្រះដេចគុណបណ្ឌិតហុកសវណ្ណដូចតទៅនេះពូអាត្មាសូមបដិបាយធោក្រុមប្រធានបទថាព្រះពុទ្ធត្រាស់ដឹងឡើងប្រងអប់រំសង្គមមនុស្សរហូតអប់រំនយោបាយលើកយកប្រសកម្មភាពរបស់ព្រះពុទ្ធមកអធិប្បាយពេលនេះដើម្បីគោរពដល់បុណ្យពិសាខបូជាដែលនឹងប្រព្រឹត្តធ្វើនៅថ្ងៃ15កើតខែពិសាខហើយបុណ្យពិសាខបូជារបស់ព្រះពុទ្ធសាសនានេះបានត្រូវអង្គការសហប្រជាជាតិទទួលស្គាល់ថាជាបុណ្យអន្តរជាតិនៅខែធ្នូ1999គឺទទួលស្គាល់តាំងពីពេលនោះមកដោយពាក្យរបស់ព្រះពុទ្ធបានជួយពិភពលោកឲ្យបានសុខសន្តិភាពគឺពាក្យថាពិភពលោកត្រូវកាន់ធម៌អហិង្សាការមិនបៀតបៀនគ្នាទៅធ្វើឲ្យមនុស្សនិងសង្គមមនុស្សបានសុខសន្តិភាពពាក្យនេះជាមូលដ្ឋាននៃសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិការប្រកាសទទួលស្គាល់នេះដើម្បីដឹងគុណព្រះពុទ្ធដែលបានបង្ហាញនូវព្រះសន្តិភាពដល់មនុស្សក្នុងពិភពលោកជាពិសេសពាក្យថាមតិសន្តិបរិសុខំប្រែថាសេចក្តីសុខតីបើប្រជាសេចក្តីស្ងប់ពុំមានឡើយគឺសេចក្តីស្ងប់ឬស្ងប់អំពើបាបទៅបានសេចក្តីសុខនៅក្នុងប្រធានបទនេះមានតកតងនូវពាក្យថានយោបាយដូច្នេះជាដំបូងសូមអធិប្បាយពាក្យថានយោបាយតាមការស្រាវជ្រាវពាក្យថានយោបាយតាមវចនានុក្រមភាសាបារាំងនិងអង់គ្លេសមានន័យទូទៅថានយោបាយបានដល់របៀបចាត់ការខាងសេដ្ឋកិច្ចសង្គមកិច្ចនិងកិច្ចការទូតក្នុងសភៅផងសៃក្លូបេឌៀទាំងបារាំងនិងអង់គ្លេសមានចំណុចមួយពោលថាកិច្ចការគ្រប់យ៉ាងដែលគេធ្វើជាមួយសង្គមហៅថានយោបាយតាមវចនានុក្រមខ្មែរនយោបាយបង្អំពីនិយមនិងឧបាយៈមានសេចក្តីថាឧបាយក្នុងការណែនាំកលបាច់ឬមេកំណត់ដែលផ្ដើមឡើងសម្រាប់ដឹកនាំអ្នកដទៃឲ្យពុតធ្វើដើម្បីគោលដៅអ្វីមួយតាមន័យដែលយល់ខ្លះតាមប្រភពផ្សេងៗគ្នានេះបញ្ជាក់ថានយោបាយបានដល់របៀបកិច្ចការគ្រប់យ៉ាងដែលបុគ្គលបានធ្វើដើម្បីដឹកនាំជីវិតខ្លួននិងរបៀបកិច្ចការរបស់សង្គមគឺច្រើនប្រើពាក្យនយោបាយនេះចំពោះទៅលើកិច្ចការដែលទាក់ទងនឹងការគ្រប់គ្រងរដ្ឋប៉ុន្តែខ្មែរមានប្រើពាក្យនេះថានយោបាយគ្រួសារនយោបាយទឹកជាដើមរបៀបដឹកនាំរបស់មនុស្សក្នុងសង្គមគេប្រើវិធីច្រើនរបៀបនិងកលល្បិចច្រើនយ៉ាងរាប់បញ្ចូលទាំងវិធីហិង្សាគំរាមកំហែងផងចំណែកព្រះពុទ្ធសាសនាវិញព្រះអង្គមួយលើដល់ប្រសង់បានណែនាំមនុស្សនិងសង្គមមនុស្សទៅតាមវិស័យវាសនារបស់សត្វរបៀបឬវិធីណែនាំនេះគឺជាការបង្ហាញហេតុផលល្អអាក្រក់សម្រាប់ឲ្យមនុស្សនិងសង្គមមនុស្សជ្រើសរើសផ្លូវអនុវត្តដោយខ្លួនឯងដោយគ្មានការបង្ខិតបង្ខំឬគ្មានការរកអាចកំបាំងកលល្បិចណាមួយភាពអាក្រក់ក្នុងគោលដៅអ្វីមួយមានគោលដៅប្រើវិធីព្យាបាទដល់តែជាដើមទៅទៅវិញប្រពុតបង្រៀនឲ្យមនុស្សលះបង់អំពើអាក្រក់ហើយហាត់រៀនធ្វើល្អដោយបលីថាកុសលធម្មាប
ដែលថាក្រមធម៌ជាកុសលត្រូវកាន់យកគឺត្រូវអនុវត្តអកុសលធម៌វាក្រមធម៌ជាអកុសលត្រូវលះបង់គឺកុំធ្វើជាដើមដូច្នេះវិធីរបស់ពុទ្ធសាសនាជាវិធីសន្តិភាពដោយប្រើធម៌អហិង្សាការមិនបៀតបៀនក្នុងការណែនាំមនុស្សនិងសង្គមមនុស្សទៅរកសុខសន្តិភាព តាមនេះទីពំអាចយកពាក្យនយោបាយតាមពាក្យផ្លូវលោកដែលមានន័យច្បាស់ច្បាស់មកប្រើក្នុងពុទ្ធសាសនាបានដែរព្រោះនាំមកពីយល់ច្រឡំក្នុងការអនុវត្តផ្លូវលោកនិងផ្លូវធម៌មកប្រើពាក្យថាប្រពុតឬប្រសងបានធ្វើនយោបាយទេសនាបញ្ចូលណែនាំមនុស្សជាពាក្យដែលស្ដាប់មកទៅហាក់ដូចជាប្រសងទេសនាលឿនទៅដោយពាក្យឃោសនាបង្ខិតបង្ខំ ស្ដាប់ទៅពុំពិរោះតិចទោះជាពាក្យគឺពុំធ្លាប់ប្រើទោះបីពេលខ្លះប្រអងសំដែងធម៌ដោយប្រើឧបមានិវិធីគឺការប្រៀបធៀបឬប្រើល្បិចខ្លះក៏ដើម្បីឲ្យមនុស្សសាស្ត្រយល់ប្រធមបំណងពលមានដោយល្បិចផ្លូវលោកធ្វើឡើងដើម្បីបំផ្លាញគ្នាឡើយក្នុងសម័យពុទ្ធកាលមានសកម្មភាពជាច្រើនដែលប្រអងយាងទៅជួយសម្រួលចំនួនអ្នកនយោបាយ ថ្ងៃមួយប្រពន្ធបានយាងទៅខត់ប្រញាប់របស់ព្រះអង្គពីក្រុងទៅទស្សន៍ទាញខ្វែងគណិតគ្នាអំពីការបង្ហូរទឹកស្ទឹងរហេនីដាក់ស្រែរបស់ខ្លួនសូមជាថាសម្ដែងបុណ្យទំនងជាមហាក្សត្រធូរស្រែដល់ប្រញាប់ទាំងសងខាងប្រកាន់ថាជាទឹកស្ទឹងរបស់ខ្លួនចំនួននេះមានភាពខ្លាំងក្លាកំពុងប្រឈមមុខដាក់គ្នាបំរុងធ្វើសង្គ្រាមបង្ហូរឈាមគ្នា ព្រះអង្គបានជាទៅដល់មានប្រពន្ធឯកាលេរដោយការរំលឹកផងថាមនាលបញ្ញាទាំងសងខាងតើព្រះអង្គម្ចាស់ទាំងសងខាងបង្ហូរទឹកស្រែល្អជាងឬបង្ហូរឈាមល្អជាងព្រះអង្គបន្តប្រពន្ធឯកាទៀតថាតាមតថាគតយល់គូប្រញាទាំងសងខាងសម្រួលគ្នាចែកទឹកស្រែគ្នាប្រើទៅកុំបង្ហូរឈាមគ្នាដែលនាំឲ្យប្រជាពលរដ្ឋទាំងសងខាងទទួលរងគ្រោះដោយសារតែប្រញាទថ្នាក់ឬពុំចេះសម្រួលគ្នាជៀសវាងអំពើហិង្សាពេលនោះដោយការគោរពប្រពន្ធផងថ្វាយអាវា
ឬថ្វាយមកគុំថយចេញរៀងខ្លួនទៅពំបានបង្ខោឈាមគ្នាឡើយនេះជាអន្តរាគមន៍របស់ពុទ្ធចំពោះអ្នកនយោបាយពីក្រមកុំឲ្យបង្ខោឈាមគ្នាប្រសងខ្មែរបច្ចុប្បន្នក៏អាចបំពេញមុខងារនីតិនិបានឲ្យតែអ្នកនយោបាយសុខចិត្តទទួលស្គាល់និងឲ្យតម្លៃសកម្មភាពបែបនេះ ប្រសងអាចណែនាំក្រហមនឹងប្រលោអរទៅត្រូវបានដើម្បីឲ្យសង្គមកម្ពុជាបានសុខសន្តិភាពប្រសងនឹងក្រហមជិះលើនាវាមួយជាមួយគ្នាបើប្រសងខ្រោយនាវានោះមានរន្ធទឹកចូលលោកប្រាប់អ្នកជិះនាវាទាំងអស់ឲ្យចុករន្ធកុំឲ្យទឹកចូលលិចស្លាប់ទាំងអស់គ្នាយ៉ាងណាមិញនាវាទុកដូចជាប្រទេសកម្ពុជាអ្នកនៅប្រទេសកម្ពុជាគឺប្រសងនឹងក្រហមត្រូវតែព្រួត ไทยคณีเกษากาเปียประเทศกัมพูชาឲ្យបានគង់វង្សថិតថេរតាមមុខងារនីតិរៀងរៀងខ្លួនប្រធានរដីការរបស់សម្ដេចព្រះសង្ឃរាជជួនណាថ្លែងក្នុងឱកាសអនុស្សាវរីយ៍មហាសន្និបាតនៃមន្ត្រីសង្ឃមុនឆ្នាំ1946នៅក្នុងព្រះវិហារជាន់ក្រោមនៃវត្តអាណារោមថាយើងជាប្រសងពំអាចធ្វើនយោបាយឲ្យទៅគេជាកុហកបានទេតែយើងអាចឲ្យយោបល់ដល់អ្នកដឹកនាំរដ្ឋគ្រប់ជាន់ថ្នាក់តាមផ្លូវធម៌បានគ្មានទោសខុសនឹងព្រះវិន័យបញ្ញត្តិរបស់ពុទ
ពុទ្ធសាសនាព្រោះជាតិនិងសាសនាស្ថិតនៅជាមួយគ្នាប្រសាមពុទ្ធសំដែងធម៌ទេសនាប្រសាទជាទូទៅដល់អ្នកទាំងអ្នកមានទាំងអ្នកក្រទាំងអ្នកធំទាំងអ្នកតូចគឺទាំងប្រជាពលរដ្ឋទាំងអ្នកដឹកនាំរដ្ឋបើកាន់ការនយោបាយគ្រប់ប្រភេទ ដោយជាព្រះអង្គសម្ដែងធម៌ទេសនាប្រោះមហាក្សត្រសោយរាជ្យគឺព្រះបាទព្រហ្មពិសាលព្រះបាទបសេនតតិកោសលឲ្យមានទស្សពិតរិយធម៌ដឹកនាំរដ្ឋឲ្យលុះក្នុងគន្លងធម៌ជាដើមព្រះអង្គសម្ដែងធម៌ប្រោះសិទ្ធិក្ហបតីអ្នកមានទ្រព្យសម្បត្តិច្រើនដូចជាអនាថា
ដែលមិសាខាជាដើមដូច្នេះបញ្ជាក់ថាប្រពុតពុំមានសម្ដីធម៌ចំពោះតែប្រជាពលរដ្ឋសម្ដែងទេគឺព្រះអង្គសម្ដែងប្រោះមនុស្សគ្រប់ប្រភេទរួមទាំងអ្នកនយោបាយផងពិសេសព្រះអង្គចាប់អារម្មណ៍អ្នកនយោបាយខ្លាំងជាងគេបំផុតព្រោះអ្នកមានអំណាចបើគ្មានធម៌ក្នុងខ្លួនទេអាចយកអំណាចរបស់ខ្លួនទៅធ្វើបាបជិះជន់អ្នកតូចតាជាងខ្លួន ពលត្រាស់ដឹងភ្លាមព្រះអង្គពិចារណាឃើញថាជនបីក្រុមអាចធ្វើឲ្យសង្គមមនុស្សចម្រើនរុងរឿងបើក្រុមនោះមានធម៌ក្នុងខ្លួនបើគ្មានធម៌ក្នុងខ្លួនទេអាចធ្វើឲ្យសង្គមពិនិត្យអន្តរាយជនទាំងបីក្រុមនោះគឺក្រុមបញ្ញវន្តក្រុមអិសរជនអ្នកមានអំណាចនិងក្រុមអ្នកមានសម្ទ្រព្យសម្បត្តិស្ទុកស្ដម្ភក្រុមបញ្ញវន្តដែលគេសន្និដ្ឋានថា ជាអ្នកមានបញ្ញាជាអ្នកមានចំណេះចេះដឹងខ្ពស់តែជាអ្នកចេះដឹងផ្លូវខុសដោយជាទស្សន័យលទ្ធិកុម្មុយនីស្តហើយយកទស្សន័យខុសបែបឆ្វេងវិចារទៅនោះទៅអនុវត្តក្នុងសង្គមនឹងធ្វើខុសធ្វើឲ្យសង្គមមានអន្តរាយដូចជាពួកខ្មែរក្រហមដែលមានខ្លះមានសញ្ញាបត្រធនៈបណ្ឌិតប៉ុន្តែធ្វើឲ្យប្រជាពលរដ្ឋស្លាប់ស្ទើរពាក់កណ្ដាលនគរ ក្រុមអ៊ីស្រាអែលមានអំណាចបើមិនយកអំណាចរបស់ខ្លួនទៅបំរើសង្គមទេបើទៅយកអំណាចរបស់ខ្លួនដែលរះបុគ្គលឲ្យទៅជិះជាន់សង្កត់សង្កិនសង្គមដែលសពថ្ងៃហៅថាប្រលទ្ធិដាច់ការនោះនឹងធ្វើឲ្យសង្គមវិនាសក្រុមដែលមានទ្រព្យសម្បត្តិសុខស្ដម្ភក៏ដូចគ្នាបើគ្មានធម៌គឺស្ដីល្អប្រកបដោយមេត្តាធម៌ជាដើមក្នុងខ្លួនទេមិនយកទ្រព្យសម្បត្តិទៅប្រើជាមធ្យោបាយធ្វើបាបអ្នកដទៃ ព្រះពុទ្ធបានសម្ដែងធម៌ប្រោះនុស្សត្រ៣ក្រុមនេះជាដំបូងមុននឹងទៅសម្ដែងធម៌ទេសនាប្រោះអ្នកដទៃទៀតដោយព្រះអង្គប្រតិខុសប្រាំអង្គដែលជាបញ្ញវន្តសម័យនោះដើម្បីឲ្យវិខុសប្រាំអង្គនោះយល់ត្រូវជាសមាធិដើម្បីជាជាតុឲ្យបានជាសហការីក្នុងការសម្ដែងធម៌ទេសនាប្រសិទ្ធ ប្រសងបពុទ្ធសាសនាមហាយានមានប្រកបដោយធូរជាងប្រសងពពុទ្ធសាសនាធេរវាទប្រសងបពុទ្ធសាសនាមហាយានអាចធ្វើការរកស៊ីដូចជាកុហកដូចជាប្រសងជាតិជនជាតិជប៉ុនប្រសងជនជាតិតៃវ៉ាន់ជាដើមអាចធ្វើនយោបាយកាន់ការរត់ដូចជាកុហកដូចជាសំណាច់ដាឡៃឡាម៉ានៃប្រទេសទីបេមានមុខងារតំណែងជាសំណាច់សង្ខាងពុទ្ធចក្រផងនិងជាប្រមុខរដ្ឋដឹកនាំនយោបាយខាងផ្លូវអាណាចក្រផងមានបុគ្គលខ្លះបើកាលណាប្រសងមានប្រសងដីដល់ខ្ពស់ចំពោះជាតិ
มหรือก็ย่อได้ปัญญาปราวิธีบังคับบำบัดสมาธิกำอวยประสงค์ริคนตรองกลายนาได้เชี่ยวสุนทรสายหรือบอกปุติโดยบัดบังกำอวยกาปนิดังดอลปเชียบรอดประสงค์ก็เชี่ยวขมายโลกเบนสถิบังเจงยกบอลลงปัญหาเจียดดังใบรวมจำไรกาปีเจียดเมตุภูมิตามฐานะโลกเชี่ยวประสงค์โดยปวงหายปุปตปุ่มเมนพระองค์ติสนาพระแต่มนุษย์ตกตายอัดบนอัดสะไกรกรอพระสมบัติโดยลายคือพระองค์พระกรุปธนะมนุษย์ถึงออกปิเศษนั่นโยบายพระองค์โบคงท่าบนนั่นโยบายปุ่มเวียนโทขนังกลุ้นคือปุ่มประพฤติตามโทแต่ทุกคนอัตจินะดังนั้นเตะนั่นโยบายนุกนุ่งดักนอนสังคมตัวรบสุดในปีนี้กมุดดึกนี้ได้สำหรับประสงค์ไรจูนนัดคอมเมนต์เทระเดกาธาประสงค์อายเอาอยู่บอลตอนนี้ดับมอนรถกรุบชนะบานปุ่มตัวหกหนึ่งวินัยปัญญาทบอกอุปุตลายตามปิดทั่วไว้ก็เต้าปรามาเชียวบายได้ดำใบอ้อยสำหรับกูดาวปนแต่กรนแต่มาเชียวบายบอกอุปุตติสนาจินเชียวบายสันติวิธีประกอบโดยโทอาหังสาการมีเบียน
ចំណែកមសុបាយផ្លូវលោកប្រវិធីផ្លៃគ្នាគឺប្រវិធីសន្តិវិធីផងប្រយុទ្ធវិធីផងពោសូមបញ្ចប់ប៉ុណ្ណឹងចុះលោកអ្នកនាងបានស្ដាប់ជាទីមេត្រីកម្មវិធីផ្សាយដែលលោកនាងកំពុងស្ដាប់នៅព្រឹកនេះចប់តែត្រឹមនេះមុននឹងជម្រាបលាខ្ញុំបាទកុសលនិងសហការីរបស់យើងខ្ញុំសូមអរគុណ និងសូមជូនពរសូមឲ្យលោកនាងមានស្ដាប់នៅគ្រប់ទិសទីប្រកបតែពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈបដិភិញ្ញៈកំបីគ្លៀងជាដើម